smack. Let me see some. You are the wifey type, baby, you could be one. Let me change your life, I could show you many reasons. Different seasons. Hop in my bag and I stay in it. Hit from the back and I stay in it. He is not damn, don't play with him. She's not damn, don't play with her. I got a R-O-D, she got a P-N-C. Baby girl, you know you was made for me. Hop in my bag and I stay in it. Hit from the back and I stay in it. He is not damn, don't play with her. She's not damn, don't play with her. I got a R-O-D, she got a P-N-C. Baby girl, you know you was made for me. Hop in the way and I stay in it. I beat it up, I don't play in it. I bust it up, then lay in it. Let's go again, you okay with it? I'm parked up, valet. កំណើននៃការប្រើប្រាស់រថយន្តអគ្គិសនីនៅក្នុងប្រទេសកម្ពុជាយើងកំពុងតែមាននៃការកើនឡើងបងប្អូនដល់គ្នាដឹងដោយសារអីអត់បើតាមខ្ញុំគិតទោះទោះគឺដោយសារតែវាមានភាពសំចៃខ្ពស់រូបរាងតាក់ទាញទំនើបផាសុកភាពសុវត្ថិភាពហើយវាមានតម្លៃសមរម្យទៀតជាក់ស្ដែងថ្ងៃនេះខ្ញុំមាននៅរថយន្តអគ្គិសនីស៊េរីថ្មីមួយរបស់ក្រុមហ៊ុន MG គឺរថយន្ត MG4 EV ស៊េរីថ្មីឥឡូវនេះ MG4 EV មានតម្លៃប្រម៉ូសិនពិសេសគឺត្រឹមតែ33,333 ដុល្លារតែប៉ុណ្ណោះរថយន្តនេះនៅពេលសាកថ្មមកពេញគឺអាចបើកបានចន្លោះពី350ទៅ445គីឡូម៉ែត្រអាស្រ័យទៅតាម option ដែលបងប្អូនជ្រើសរើសហើយសម្រាប់ការសាកថ្មពី10ទៅ 80% ណាចាយពេលប្រហែលពី35ទៅ39នាទីតែប៉ុណ្ណោះរួមមកជាមួយនឹងចំណុចពិសេសជាច្រើនសម្បូរបែបទៀតបងប្អូនទាំងអស់គ្នាចង់ដឹងថាចំណុចទាំងអស់នោះមានអ្វីខ្លះគួរតែពិចារណាទៅលើរថយន្ត MG4 អគ្គិសនីនេះតោះបងប្អូនតាមដានទស្សនាជាមួយខ្ញុំដូចតទៅជំរាបសួរបងប្អូនអរគ្នាខ្ញុំបាទខេមរៈស្វាគមន៍សាជាថ្មីមកកាន់វីដេអូរបស់ស្វាខាមុននឹងចាប់ផ្ដើមធ្វើបទបង្ហាញខ្ញុំបាទក៏សូមថ្លែងនៅអំណរអគុណទៅកាន់ធនាគារឯកទេស Eon នៅក្នុងការ sponsor សម្រាប់ការផលិតនៅវីដេអូមួយនេះនៅខាងស្ដាំដៃខ្ញុំនេះគឺជារថយន្ត MG4 EV ស៊េរីថ្មីស៊េរីឆ្នាំ2023ជារថយន្តដែលប្រើប្រាស់នៅអគិសនីសុទ្ធដែលទើបតែមកដល់ទីផ្សារប្រទេសកម្ពុជាយើងថ្មីថ្មីហើយក៏ទទួលបាននូវការចាប់អារម្មណ៍ជាច្រើនផងដែរបងប្អូនអរគ្នារថយន្ត MG4 នេះបើយើងគិតទៅគឺមានជា2 optionសម្រាប់អតិថិជននៅក្នុងការជ្រើសរើសគឺម៉ូដែលដែលមានទំហំអាគុយ51គីឡូវ៉ាត់ម៉ោងដែលសាកថ្មមកពេញអាចជិះបានរហូតដល់350គីឡូម៉ែត្រមានកម្លាំង170 HP និងមួយទៀតគឺម៉ូដែល64គីឡូវ៉ាត់ម៉ោងសាកថ្មមកពេញអាចជិះបាន445គីឡូម៉ែត្រដែលមានកម្លាំង203 HP ជម្រើសទាំងពីរនេះវាអាចនឹងសាកសមជាជម្រើសនៅក្នុងការជ្រើសរើសសម្រាប់អតិថិជនទៅតាមរយៈចម្ងាយនៃការប្រើប្រាស់តិចឬក៏ច្រើនអាស្រ័យតាម option ហើយមានភាពខុសគ្នាទៅលើកត្តាតម្លៃផងដែរបងប្អូនអរគុណសម្រាប់ការសាកថ្មវិញណាជាមួយនឹងការសាកថ្មជាលក្ខណៈ fast charge ទំហំ7 kW ម៉ោងគឺយើងអាចធ្វើការសាកពី10ទៅ 100% ចាយពេល7ម៉ោងកន្លះឬក៏ 7.5 ម៉ោងហើយបើសិនជាការសាកថ្មជាលក្ខណៈ DC ដែលមានទំហំឬក៏កម្លាំង150 kW គឺយើងអាចធ្វើការសាកចន្លោះពី10ទៅ 80% ចាយពេល35ទៅ39នាទីតែប៉ុណ្ណោះចុះបើសិនជាយើងត្រឡប់ទៅមើលការ design សម្រាប់ MG4 នេះ design តាមបែបអនាគតតែម្ដងបើសិនជាយើងមើលទៅបងប្អូនអរគ្នាយើងមានដំបូលពណ៌ខ្មៅហើយជាពិសេសសម្រាប់ផ្ទៃឡានពណ៌ក្រហមទៀតវាកាន់តែស៊ីគ្នាការ design ជាលក្ខណៈ futuristic បែបនេះវាស័ក្តិសមបំផុតសម្រាប់បងប្អូនដែលគាត់ចូលចិត្តភាពទាន់សម័យបើយើងមើលទៅលើចង្កៀងបាទអមមកជាមួយនឹងចង្កៀងបែប LED មានមកជាមួយនឹងគុជបាទមើលទៅ design ស្អាតមែនទែនហើយអមមកជាមួយនឹង daytime running light ដែល design ជាលក្ខណៈឆ្នូតឆ្នូតខ្ញុំគិតថាសម្រាប់ខ្ញុំជូនពិន្ទុ8លើ10តែម្ដងសម្រាប់ការ design បែបនេះហើយក៏មានមកជាមួយនឹងភ្លើងកាងបាទជាប្រភេទ LED ទាំងអស់មកសំណុំខាងមុខនេះណាហើយជាក់ស្ដែងបើសិនជាយើងមើលទៅលើការរចនាទាំងមូលរបស់វាគឺតាមបែបបត់ aerodynamic គឺលក្ខណៈជ្រែកខ្យល់បានល្អដូច្នេះវាបង្កើននៅលំនឹងនៅក្នុងការបើកបរបានប្រសិទ្ធភាពខ្ពស់មែនទែនជាក់ស្ដែងបើសិនជាយើងមើលទៅលើផ្នែកខាងមុខនេះបើយើងគិតទៅលើតន្ទឹងទាំងបាទតន្ទឹងសរុបយើងគិតទាំងត្រឡោកកញ្ចក់ណាគឺ2060 mm ជាមួយនឹងកម្ពស់1504 mm អញ្ចឹងបងប្អូនបើសិនជាយើងមើលទៅលើផ្នែកចំហៀងវាបានបំពាក់មកជាមួយនឹងយ៉ាន់កង់អាលុយមីញ៉ូមទំហំ17អ៊ីនរចនាបែបស្ព័រស័ក្តិសមស៊ីគ្នាជាមួយនឹងតួខ្លួនរថយន្តជាក់ស្ដែងក៏មានមកជាមួយនឹងត្រឡោកកញ្ចក់ដែលអមមកជាមួយនឹងសញ្ញា LED ក៏មានមកជាមួយនឹងមុខងារក្តោបដោយស្វ័យប្រវត្តិផងដែរហើយត្រឡោកកញ្ចក់នេះទៀតសោតគឺស្រោបមកជាមួយនឹងពណ៌ខ្មៅមើលទៅតាក់ទាញមែនទែនបងប្អូនបើសិនជាយើងមើលទៅលើផ្នែកចំហៀងតឹងសរុប4287 mm ជាមួយនឹងកម្លាតកង់2705 mm ហើយបើសិនជាយើងមើលទៅលើផ្នែកខាងក្រោយការរចនាគឺតាក់ទាញមែនទែនទៅលើ stop
តុបខាងក្រោយរបស់វា design មកភ្ជាប់គ្នាពីមួយចំហៀងទៅមួយចំហៀងហើយផ្នែកខាងលើណាមានម៉ូជាមួយនឹងឆ្នូតឆ្នូតកាត់តតឹងដែលវាមើលទៅទាន់សម័យហើយប្លែកមែនទែនសម្រាប់រថយន្ត MG នេះផ្នែកខាងក្រោយក៏មានម៉ូជាមួយនឹង parking sensor ជំនួយនៅពេលចូលចតផងដែរបញ្ជាក់បងប្អូនបន្តិចរថយន្តនេះមានម៉ូជាមួយនឹង camera 360 degree ជំនួយនៅក្នុងការបើកបរក៏ដូចជាការចូលចតប្រកបដោយសុវត្ថិភាពនៅពេលដែលយើងបើកក្នុងល្បឿនយឺតៗក៏វាបង្ហាញដែរបងប្អូនអរគុណសម្រាប់ទំហំគ្រប់ខាងក្រោយរបស់វាវិញគឺធំសមល្មម363លីត្របើយើងប្រៀបធៀបជាមួយនឹងតួខ្លួនរថយន្តអញ្ចឹងសម្រាប់សមាជិក5នាក់ប្រើប្រាស់នៅក្នុងបរិបទគ្រួសារគឺថាល្អបំផុតតែម្ដងអញ្ចឹងសូមនាំអារម្មណ៍បងប្អូនកុំឲ្យខាត់ពេលយូរយើងចូលទៅខាងក្នុងទាំងអស់គ្នាដែលមាននៅចំណុចពិសេសត្រូវបង្ហាញបងប្អូនច្រើនតោះបាទបងប្អូនអរគុណឥឡូវយើងចូលមកកាន់ផ្នែកខាងក្នុងណាឃើញថា MG គាត់ design មកគឺទទួលយកបានហើយឆ្លាស់ផ្នែកល្អយើងអង្គុយនៅខាងក្នុងមានអារម្មណ៍ថាទាំងជើងបាទទាំងគម្លាតផ្នែកខាងលើក៏ដូចជាផ្នែកតាប់លោខាងមុខនេះមើលទៅឆ្លាស់ផ្នែកដែលយើងបើកទៅមានអារម្មណ៍ថាសុខភាពតែម្ដងសម្រាប់ការ design ខាងក្នុងនេះខ្ញុំសូមជូនពិន្ទុខ្ពស់មែនតើរហូតដល់9លើ10បាទអញ្ចឹងបើសិនជាយើងមើលទៅលើផ្ទៃតាប់លោគឺវាអត់មានអីសាមញ្ញច្រើនទេគឺថាលាតស្មើតែម្ដងជាមួយនឹងអេក្រង់ដែលមានទំហំ 10.25 អ៊ីនមានមុខងារភ្ជាប់ Apple CarPlay និង Android Autoហើយជាក់ស្ដែងបងប្អូនអរគុណអេក្រង់នេះទៀតសោតក៏មានមុខងារដែលយើងអាចបញ្ជាតាមរយៈការ touch screen នេះទៅលើប្រព័ន្ធម៉ាស៊ីនជាក់ក្នុងរថយន្តដែរប្រព័ន្ធម៉ាស៊ីនជាក់ក្នុងរថយន្តរបស់វាមានមុខងារអូតូម៉ាទិកហើយវាបិទសត់ខ្យល់បានល្អជាក់ស្ដែងបងប្អូនបានឃើញហ្នឹងគឺស្រួលនៅក្នុងការបញ្ជាមែនតែនបាទតឡើងតលាក់សីតនភាពក៏ដូចជាសេរីទៅលើទាំងហលសេរីទៅលើ position នៃការបាញ់បាទបាញ់ខាងមុខបាញ់ជើងបាញ់អីហ្នឹងគឺមកអែមតែម្ដងមួយវិញទៀតបងប្អូនអរគុណអេក្រង់នេះក៏មានមុខងារពិសេសមួយខ្ញុំចង់បង្ហាញជូនបងប្អូនតែម្ដងបាទយើង select ទៅលើ vehicle vehicle មានដូចជា drive mode snow eco normal sport custom ហើយក៏មាននៅមុខងារផ្សេងទៀតដូចជា energy saving mode នេះនៅពេលដែលយើងបើកទៅមានន័យថាជា mode មួយដែលសំចៃថាមពលអគ្គិសនីខ្លាំងបំផុតហ្មងហើយកន្លែងនេះគឺ MG បាទ MG pilot ហ្នឹងមានដូចជាប្រព័ន្ធសុវត្ថិភាពយើងអាចបិទបើកបានដូចជា front collision assist បាទអាចជា mode ផ្សេងផ្សេងទៀតដូចជា rear driving assist system ពាក់ព័ន្ធជាមួយនឹងការរញ៉ៃថយក្រោយបាទក៏មាននៅ towing mode និយាយរួមទៅពាក់ព័ន្ធជាមួយនឹងប្រព័ន្ធដែលជំនួយទៅលើការបើកបរក៏ដូចជាប្រព័ន្ធសុវត្ថិភាពយើងអាចបិទបើកបាននៅក្នុង MG Pilot នេះបានចូលទៅកាន់ convenient អញ្ចឹង convenient ហ្នឹងយើងអាចសេរីឲ្យកញ្ចក់ក្តោបអូតូបាទទ្វារ lock អូតូអីគឺយើងអាចសេរីតាមរយៈ convenient នេះបានហើយលើនេះក៏មានបាទបង្ហាញជាលក្ខណៈ mode counter ដែលបង្ហាញអំពី information ណាហើយនេះយើងចូលទៅបន្ទាប់ទៀតគឺ lighting ពាក់ព័ន្ធជាមួយនឹងភ្លើងដូចជាភ្លើង Follow Me Home គឺបានបើកហើយបាទ welcome light នៅពេលដែល vehicle ឬក៏ LAN របស់យើងត្រូវបាន unlock ឬក៏ដោះសោបាទគឺវាមាន welcome light គឺយើងអាចបិទបើកបាននៅតាមនៅកន្លែង lighting នេះហើយចុងក្រោយគឺ safety នេះគឺមានការបិទបើកប្រព័ន្ធ auto hold ហើយយើងធ្វើការបិទយើងចុចមួយទៀតដើម្បីធ្វើការបើកអញ្ចឹងខ្ញុំសូមទូទាត់កន្លែងហ្នឹងត្រឹមប៉ុណ្្នឹងណាសម្រាប់ vehicle នេះយើងចូលទៅកាន់ខាងស្ដាំដៃនេះគឺជាមុខងារ view ទៅលើកាមេរ៉ា360 degree អញ្ចឹងបងប្អូនយើងបោះទៅលើ screen កដាលបាទផ្នែកបង្ហាញព័ត៌មានសម្រាប់អ្នកបើកបរក៏ជាប្រភេទ digital ដែរបង្ហាញអំពីតន្ន័យកម្រិតស៊ីប្រេងអន្តរជាតិបាទរយៈចម្ងាយនៃការប្រើប្រាស់ក៏ដូចជាតន្ន័យផ្សេងៗដែលរថយន្តចង់បង្ហាញមកកាន់យើងហើយក៏មានមកជាមួយនឹងមុខងារផ្សេងៗទៀតដែលយើងអាចមើលទៅលើអេក្រង់កដាលនេះបានប៉ុន្តែជាពិសេសមែនទែនពាក់ព័ន្ធជាមួយនឹងការបិទបើកទៅលើប្រព័ន្ធសុវត្ថិភាពប្រព័ន្ធsensor control សម្ពាធខ្យល់កង់ក៏មានដែរយើងអាចដឹងបានតាមរយៈនេះហើយយើងមាន trip A trip B បាទប្រព័ន្ធ navigation system ក៏ដូចជាការសរេទៅលើពលឺផ្នែកអេក្រង់ counter នេះអញ្ចឹងអេក្រង់នេះគឺមានមុខងារពិសេសហើយវាមើលទៅទូស្អាតស្រួលមើលបើយើងជាយើងមើលទៅលើចង្កូតគឺជាប្រភេទ electronic អញ្ចឹងចង្កូត electronic គឺងាយស្រួលក្នុងការចាប់កាន់ហើយ design មកលក្ខណៈមើលទៅជ្រុងជ្រុងបែប futuristic តែម្ដងណាកូននេះទៀតសោតមានមុខងារនៅលើនឹងបញ្ជាដូចជាប្រព័ន្ធ voice command យើងអាចបិទបើកទៅលើប្រព័ន្ធជំនួយជាកូនឲ្យបើកបងនៅក្នុងកន្លងផ្លូវក៏ដូចជាការលើកទូរស័ព្ទក៏ដូចជាមុខងារដើម្បីចុចមើលទៅលើតន្ន័យដែលបង្ហាញនៅផ្នែកកដាលនេះអញ្ចឹងបងប្អូនយើង move ពីខាងហ្នឹងយើងចូលទៅខាងស្ដាំដៃយើងមាននៅចង្កឹះលេខ design មកសាមញ្ញៗជាលក្ខណៈមូលបាទ R and D ហើយនៅពេលដែលយើងចង់ P ឬក៏ Park យើងចុច P នេះហើយមានមកជាមួយនឹងប៊ូតុងប្រាំងដៃ electronic មួយខាងលើនេះក៏មានមកជាមួយនឹងមុខងារមួយគឺមុខងារ wireless charge ដែលសម្រួលទៅដល់ការសាកថ្មវាចាំបាច់មែនទែនសម្រាប់ការប្រើប្រាស់ចូលទៅខាងក្រោមមានមកជាមួយនឹង cup holder ចំនួនមួយគូហើយនៅខាងកដាលនេះមាននៅ storage សម្រាប់ដាក់អាវ៉ាន់មួយផងដែរអញ្ចឹងបងប្អូនអរគុណសម្រាប់ផ្នែកខាងក្នុងនេះរថយន្ត MG4 EV នេះគឺមាននៅ speaker ចំនួន4អញ្ចឹងបងប្អូនអរគុណសម្រាប់ក្អីដែលខ្ញុំអង្គុយនេះវាស្រោបមកជាមួយនឹងស្បែកហើយក៏វាឡាយមកជាមួយនឹងប្រភេទកាមញ៉ៃនៅផ្នែកកដាលអញ្ចឹងវាអង្គុយកាត់បន្ថយកម្ដៅបានច្រើនមែនទែនហើយមុននឹងយើងចូលទៅកាន់ផ្នែកខាងក្រោយចង់បង្ហាញបងប្អូនបន្តិចសម្រាប់កញ្ចក់មើលក្រោយនេះគឺមានមុខងារកាត់ចំណាំងផ្លាតផងដែរអញ្ចឹងបងប្អូនកុំឲ្យខាត់ពេលយូរយើងចូលទៅកាន់ក្អីជួរទី2ទាំងអស់គ្នាតោះឥឡូវនេះយើងចូលអង្គុយនៅក្អីជួរទី2បើសិនជាយើងវាស់ទៅលើកម្លាតជើងក៏ដូចជាផ្នែកខាងលើ
ទទួលយកបានហើយសម្រាប់ការអង្គុយជាលក្ខណៈ5នាក់សមាជិកគ្រួសារ5នាក់ក៏ចោតចេញជាបញ្ហាដែរអញ្ចឹងសូមទូទាស់ប្រាប់បងប្អូនដល់គ្នាសម្រាប់ចំណុចពិសេសនៅផ្នែកខាងក្រោយនេះវាមានភាពទលាយទាំងទៅលើផ្នែកខាងលើនិងផ្នែកខាងមុខនេះហើយក៏មានមកជាមួយនឹងប្រន្ទសាកថ្ម USB នៅផ្នែកកដាលបញ្ជាក់បងប្អូនបន្តិចសម្រាប់ការអង្គុយគឺទទួលបាននៅផាសុកភាពមួយដែលខ្ញុំទទួលយកបានតែម្ដងបាទជាពិសេសទៅលើការឡាយកម្មញ៉ៃផ្នែកកដាលនេះវាកាត់បន្ថយកម្ដៅបានច្រើនហើយសម្រាប់កៅអីនេះគឺយើងធ្វើការផ្អែកខ្លួនទៅបាទវាមកសមល្មមតែម្ដងអញ្ចឹងបងប្អូនផ្នែកខាងកៅអីជួរទី2ខ្ញុំសូមទ្រោះទោសត្រឹមប៉ុណ្ណឹងឥឡូវសូមនាំអារម្មណ៍បងប្អូនចូលទៅកាន់វគ្គតេស្តរាយទាំងអស់គ្នាតោះបងប្អូនអរគុណសម្រាប់បបិសោនៃការបើកបររថយន្តអគ្គិសនីណាវាខុសប្លែកអំពីរថយន្តប្រើសាំងប្រើម៉ាស៊ូតឃើញថាទី1វាស្ងាត់ទី2គឺវាស្មូតហើយបើសិនជាយើងជន់ទៅគឺវាស្ទុះថេរទៅតែម្ដងអញ្ចឹងសម្រាប់ MG4 EV នេះបងប្អូនខ្ញុំមាននិយាយថាផាសុកភាពល្អដោយសារវាសម្ដែងស្ងាត់ហើយជន់ទៅស្ទុះសម្រាប់បងបងដែលគាត់ចូលចិត្តបើកលបឿនបាទលេងលបឿនបើកផ្លូវលបឿនលឿនឬក៏ឡើងខេតអីឲ្យតែផ្លូវលឿនគឺអត់ចោតចេញជាបញ្ហាទេសម្រាប់គុណភាពនៃការបើកបរគឺខ្ញុំពេញចិត្តមែនទែនទៅលើរថយន្តអគ្គិសនីបើសិនជាឲ្យតែទៅលើផាសុកភាពគឺជូនបន្ទុក9ឬ10តែម្ដងយើងសូមរៀបរាប់ពីបទពិសោធន៍នៃការបើកបរត្រឹមប៉ុណ្ណឹងប៉ុន្តែក៏មាននៅប្រព័ន្ធសុវត្ថិភាពចង់បង្ហាញបងប្អូនដែរថារថយន្តនេះមាននៅប្រព័ន្ធសុវត្ថិភាពក៏ដូចជាប្រព័ន្ធជំនួយទៅលើការបើកបរច្រើនដូចជាប្រព័ន្ធ Adaptive Cruise Control ប្រព័ន្ធ Active Emergency Braking with Pedestrian Bicycle Detection ប្រព័ន្ធ Lane Keeping Assist និងប្រព័ន្ធ Lane Departure Warning System ប្រព័ន្ធ Traffic Jam Assist ប្រព័ន្ធ Intelligent Speed Limit Assist ជាមួយនឹង Traffic Sign Recognition ចាប់យកនៅផ្លាកសញ្ញាចរាចរណ៍ប្រព័ន្ធ intelligent ហើយ BM assist ប្រព័ន្ធ driver attention alert ប្រព័ន្ធប្រាប់សម្ពាធខ្យល់កង់ប្រព័ន្ធ frang EBD ប្រព័ន្ធ frang ABS បងសុវត្ថិភាពផ្នែកខាងមុខនិងផ្នែកចំហៀងប្រព័ន្ធ ESP ប្រព័ន្ធជំនួយពេលឡើងចំណោតប្រព័ន្ធ blind spot monitor ក៏ដូចជាប្រព័ន្ធសុវត្ថិភាពបន្ទាប់បន្សំផ្សេងទៀតអូខេបងប្អូនអរគុណសម្រាប់វគ្គតេស្តរាយគឺមានតែប៉ុណ្្នឹងអូខេបងប្អូនវីដេអូត្រូវបានដល់ទីបញ្ចប់ហើយបងប្អូនយល់ឃើញយ៉ាងណាដែរអំពី MG4 EV នេះអាចធ្វើការ comment បានបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ចង់ធ្វើការបង់រំលោះរថយន្តបងប្អូនអាចអញ្ជើញទៅកាន់ក្រុមហ៊ុនឬក៏ការ៉ាស់ដែលជាដៃគូសហការរបស់ធនាគារឯកទេស Eon ឬក៏ទំនាក់ទំនងទៅកាន់ផ្នែកបម្រើអតិថិជនដែលលេខទូរស័ព្ទបានដាក់នៅខាងចុងវីដេអូនេះអញ្ចឹងបងប្អូនដល់គ្នាធនាគារឯកទេស Eon បងប្អូនអាចធ្វើការបង់រំលោះរថយន្តថ្មីឬក៏មួយទឹកបានយ៉ាងងាយស្រួលនិងលឿនរហ័សវីដេអូត្រូវបានដល់ទីបញ្ចប់ក៏សូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូបន្តទៀត